Hello. សួស្តី ប្រិយមិត្តអស់គ្នា យើងត្រឡប់មកជាមួយនឹងវីដេអូហ្គេមថ្មីនៅក្នុង Channel V Pro KH បាន បាទអ្នកទាំងអស់គ្នា នៅក្នុងថ្ងៃនេះ អ្នកទាំងអស់គ្នាវាជាចម្លែកហើយមិនបានអាងឹតមែន គឺដោយសារតែយើងមកលេងហ្គេមរន្ធត់មួយ ដែលមានឈ្មោះថាថ្ងៃទី24ខែមេសា យ៉ាងម៉េចចឹងមកទេបាន ថ្ងៃទី24ខែមេសាមានរឿងកើតឡើង អូ ឥឡូវនេះខែមេសាតើ អាឥឡូវខែអូម្សិលមិញថ្ងៃនេះថ្ងៃ25ហើយថ្ងៃនេះថ្ងៃ25ម្សិលមិញអញ្ចឹងចង់ដឹងថាមានរឿងអីកើតឡើងដោយសារតែក្នុងហ្គេមនេះតួរបស់យើងគឺជាអ្នកស្រាវជ្រាវអ្នកកសែតឬក៏អ្នកដែលស្រាវជ្រាវរឿងអាត់កំបាំងដែលកើតឡើងហើយយើងនឹងធ្វើការចូលទៅឆែកឆេរទៅស្រាវជ្រាវនៅកន្លែងប៉ូលីសដែលគេបានបិទបាំងមិនឲ្យយើងចូលទៅមើលថាផ្ទះនៅកន្លែងដែលយើងចូលទៅមើលវាមានរឿងអីកើតឡើងហេតុការណ៍កើតឡើងអញ្ចឹងណាបងប្អូនគ្នាចឹងថ្ងៃទី24ហ្នឹងចាំមើលតើ24មេសាម្សិលមិញហ្នឹងវាមានរឿងអីបានអញ្ចឹងកុំភ្លេចជួយ like បានច្រើនច្រើនខ្ញុំឃើញគ្នាយើងសំណពឲ្យលេង game horror ច្រើនអញ្ចឹងជូនវីដេអូតាមសំណើកុំភ្លេចបើកណ្ដឹងហើយកុំភ្លេចពាក់កាសបានបើកបលឺទូរស័ព្ទតិចឲ្យពាក់កាសផងចៃម៉ែអញទៀតហ៎ខាត់លេងទេថ្ងៃមុនផងនឹងរត់ហើយចាំឲ្យសម្រាប់ចិត្តខុសហ្នឹងបើទៅអូអានេះលេងលក្ខណៈ VSH ទៅទូសេរីចាស់ Resident Evil ឡៅអានោះគួរខ្លាចណាស់លោកអេថ្ងៃ26ថ្ងៃ24ឬថ្ងៃ26ហ្គេមហ្នឹងខ្ញុំនេះដាក់26ប៉ុន្តែមិនបានដាក់ចំណងជើងថ្ងៃ24អូរឿងរាយកាលឡើងថ្ងៃ24មើលទៅ Oh my god 3 AM 3 AM ម៉ោងជិតភ្លឺតាមក3ទៀតភ្លឺ315នាទីអានេះខ្ញុំលេង demo អ្នកទាំងអស់គ្នានឹង free មានហ្គេមដឹងហ្គេមពេញវាចាញ់ហើយអូលឺអ្នកសលេងមនុស្សដែរក៏ដួយអូសំតោអូយចុយទៅណាគេកំពុងខ្វះទ្វារនេះអូណូបាត់ហើយក្បាលខ្មោចលឺនេះមានអ្នកកំពុងខ្វះទ្វារអូបាត់ដៃបាត់ដៃនៅណាគេហ្នឹងនៅទីនេះតាងឹតវាងាប់កាន់ចង្កៀងអត់កាន់តែកេះមកមើលហ្នឹងអូនេះមានទ្វារមួយទៀតនេះទៅ look for nightអររកបាត់កាត់ What ដូចលឺសម្លេងពីណាគេបងស៊ីអីអូ my god តុកតាក៏ខ្វក់មែនយកក្បត់ដើម្បីកាត់អានេះលឺសលេងយ៉ាងតានេះលឺឈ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 ឺរហូតណាអត់ដឹងក្បាត់ផងអូក្បាត់នៅអឺក្បាត់នៅនេះតាំងពីកាលក្បាត់ជាមួយនឹងខ្សែកនេះ No way Go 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 goអុយមកឡើយមកក្រោយចុយមករ៉ែកាត់ទ្វារសោយឺនមែនបាត់ទ្វារវិញបាត់ណូបាត់ទ្វារខាទៀតអញអុយហេឡូហើយផ្ទះនេះមានសូឡាទេនេះរូបម្ចាស់ផ្ទះគេជួយលឺណាគេយំទៀតផ្ទះនេះគ្រប់វិស័យហ្មងនេះសលេងមនុស្សស្រីយំនឹងក្រោយនេះក្រោយទ្វារនេះបលឺខ្ញុំតិចពេកទេប៉ណ្ណឹងអត់អីទេ
ទូបើកពលឺខ្លាំងក៏មើលមិនសូវឃើញណាតែជួយឆ្កាងអាណាចាប់ជើងអូយម៉ែហ្គេមនេះចាញ់មកគឺសាហាវជាងមើលកុនទេណាមិនតក់ងែដៀងโอ้ my god នៅលើតំបូល Man and his woman No No ខ្ញុំឃើញមុនខ្ញុំហ៊ានទៅទេតែការកវិតកាត់ខ្សែទៀតហើយវានៅលើលោមកច្បាច់កទៅម៉ាច់ងាកអើយម៉ាច់ងាកអើយចូលអោម៉ាច់ងាកអើយកុំមើលកុំមើលចុយទៅវិញវានៅក្រោយហ្មងទៅវិញវានៅក្រោយយើងយើងកុំងាកក្រោយអេងាកងាកមើលអេងាកមើលអេកុំមកកុំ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 អោជាងតែការកបិតអាយយកវត្តចាក់ខ្មោចទាំងមកម៉ាអាយនេះដល់ណាយប្រូអូមែនទេគាត់ចាញ់មកកទួយម៉ែវាចាញ់ម៉ែអញចុយមរាយអូយអត់ត្រាវហើយមិញមើលដាក់មកម៉ាឡេទៅមើលដាក់មកអូយហត់ទៅចាំយើងមុនហ្មងអាចុយដៃគោះអានេះខ្សែហ្នឹងឯគោះទៅអីគោះទួយឆ្នាំមុនហ្មងបានជួបនឹងអូនម្ដងច្រើនខែកន្លងកុំមកជួបបងទៀតអូមានកបិតកាត់នេះទេអូអាចចុះក្រោមវិញទៀតអាសង្ស័យចាប់ជើងចុយរឿងងេតមិញអឺអានេះតាមវ៉ាចុះក្រោមអឺអញត្រូវប្រោយអូខ្មោចនៅមុខបើកទ្វារទៅអីអាបើបើកមិនបើកឲ្យបើកហីច្រានបាយអុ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 យឃើញទូរស័ព្ទអត់មក3ហើយស្រាយជ្រាវប្រកាច់យកឲ្យម៉ោងពេលភ្លឺព្រមមកប្រកាច់មកស្រាយជ្រាវទៅពេលយប់អាពេលយប់នោះប៉ូលីសដេកគេបានរួចចូលចូលពេលថ្ងៃណាឲ្យចូលចុយមរាយអានេះដូចមែនតើណាមានកបិតបាត់តាឃើញកបិតសោះទូតក៏បានបានទេចាប់លើទៀតណានោះអាអុយអីខ្មោចនឹងចឹងហ្មងខ្មោចនឹងចឹងហ្មងហ្គេមតែខ្ញុំធ្វើម៉េចឲ្យខ្ញុំទៅរកខ្មោចThank you.
ឲ្យនៅឈោះគ្នានឹងអញខ្ញុំទៅមិនអូហ៊ូហ៊ូហ៊ូ Got the key bro You want to play with this boy bro?អូខ្ញុំគិតថាខ្ញុំទៅក្រោយនឹងខ្ញុំដឹងគ្រោះថ្នាក់ធំមកខ្ញុំអត់ទៅទេចុយក្តាមឈូងបរងឆែបក្តាមឈូងចុយមរាយចុយមរាយក្តាមឈូង What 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 whatអុយអុយអុយពូនេះក្តារវៀលអញ្ចឹងហ៎ចុយទៅចេញពីក្រាមឈូងមកហើយអញណាក៏ជួយយើងយើងក្នុងក្រាមឈូងអឺនេះវាមកចិត្តយ៉ាងអញអីមែនអូអញរួចខ្លួនទេទូសាប់ទេមកទៀតកន្លែងហ្នឹងទៀតអាចាប់ដៃលើHello? អានេះនេះវាក្រែកក្រែកមកហ្នឹងស្អីទេអានេះដូចមានអញូមានខ្សែពូអីណាថាមានអីកំពុងមកនឹងក្រោយអញថាមែនមែន No វាកំពុងតាមដានមើលយើង Please អូចាញ់វាក្រាមឈូបាត់ហើយហុយរងហោងអញអើយខកខ្លួនណាដឹងចាក់ធ្វើស្រាយជ្រាវទេអូអញទៅធ្វើអញទៅធ្វើតារាតុកវិញណាអញទៅធ្វើតារាតុកវិញនៅទេត្រូវមកផ្លូវនឹងទៀតខ្លាចយើងឯងឲ្យយើងមកនឹងទៀតអូ my god លេងចឹងមកអូយសុំទៅផ្ទះវិញអូសំណាងហ្គេមចាប់តាន់ហ្គេមចាប់តាន់ហិចវើអូមកចង់ game នឹងមានប៉ុណ្ណឹងឯងបងប្អូន game នេះសាហាវបងប្អូនសាហាវមែនគ្នាយើងចង់មើលអាច comment បាន like ឲ្យបានច្រើននៅវីដេអូនឹង subscribe បើករូបកណ្ដឹងផងចាញ់លេងជូនសំណាងចាប់តាន់អញអូ my god